មន្ត្រីជំនាញជលផលសហការនិងកម្លាំងចម្រុះចូលបង្ក្រាបបទល្មើសនេសាទខុសច្បាប់ក្នុងរដូវបិទនេសាទរពោមងបណ្ដែតទឹកនិងបំផ្លាញស្បៃអួនរាប់ពាន់ម៉ែត្រនៅស្រុកសេសានស្ថិតនៅក្នុងរដូវបិទនេសាទមន្ត្រីខណ្ឌរដ្ឋបាលជលផលខេត្តបានសហការជាមួយកម្លាំងចម្រុះរួមមានឆ្មាំទន្លេអាជ្ញាធរស្រុកសេសានប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំបានចុះប្រតិបត្តិការបង្ក្រាបបទល្មើសនេសាទខុសច្បាប់ចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2022នេះដោយចាប់រឹបអូសមងបណ្ដែតទឹកនិងស្បៃអួនយកមកបំផ្លាញចោលជាច្រើនពាន់ម៉ែត្រក្នុងភូមិសាស្ត្រនៃផ្ទៃអាងទំនប់វិរៈកេសនីសេសានក្រោម2ក្នុងស្រុកសេសានមន្ត្រីជលផលបានឲ្យដឹងថាសមត្ថកិច្ចជំនាញរួមនឹងកម្លាំងចម្រុះចុះទៅនោះគឺបានអប់រំសបផ្សាយអំពីការស្នាក់នៅបណ្ដោះអាសន្នដើម្បីធ្វើការនេសាទតាមតំបន់កោះក្នុងភូមិសាស្ត្រឃុំស្រែកោឃុំតាឡាតឃុំក្បាលរមាសស្រុកសេសានបានចំនួន185នាក់និងបានបំផ្លាញចោលមងបណ្ដែតទឹកខុសច្បាប់មានប្រវែង 2,300 ម៉ែត្រក្នុងនោះបានអប់រំសបផ្សាយនិងធ្វើកិច្ចសន្យាដល់ប្រជានេសាទបានចំនួន16នាក់ឲ្យបញ្ឈប់ការនេសាទបណ្ដែតមងជាបណ្ដោះអាសន្នបន្ទាប់មកបានបំផ្លាញរបាំងសាច់អួនបានចំនួន11កន្លែងដែលមានប្រវែង 1,100 ម៉ែត្ររួមនឹងលបប្រើសចំនួន12មាត់មន្ត្រីជំនាញជលផលបានបញ្ជាក់បន្ថែមថាក្នុងយុទ្ធនាការនោះដែរក៏បានដកហូតទូកស្មាច់និងម៉ាស៊ីនមួយគ្រឿងយកមករក្សាជាបណ្ដោះអាសន្នដែលពាក់ព័ន្ធនឹងមធ្យោបាយប្រព្រឹត្តបទល្មើសនេសាទដោយដាក់របាំងព្រួលសាច់អួនខុសច្បាប់ជាសូមនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេនណាមកពីសហគ្រាសវត្តរំខ្មែរធម្មជាតិបច្ចុប្បន្នយើងសង្កេតឃើញថាបញ្ហាសាឡាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសាឡាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសាឡាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សាឡាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសាឡាក់រ៉ាំរ៉ៃដំគីដំពកពកកឬដងបាតមរិញរបេងកូនកដលសាច់ដល់ក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតាឃ្មុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសសិលាក្របសំប៉ែតផ្សំឡើងលបាយពីឫសដល់ចុងនៃរុក្ខជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតាឃ្មុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គរខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីណូខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចជួយប្រព័ន្ធភាពស៊ាំថែមទាំងបង្កើតសកម្មភាពជាសះរបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសភាពសកម្មប្រឆាំងនឹងការដុះដុំសាច់ដែលបណ្ដាលមកពីវត្តជុសកម្មបានយ៉ាងល្អបំផុតហើយអាចប្រឆាំងមេរោគផ្សិតបាក់តេរីនិងភ្នាក់ងារបង្កជំងឺមហារីកបានផងដែរបើសិនជាលោកអ្នកកំពុងតែមានបញ្ហាដូចនាងខ្ញុំបានជម្រាបជូននៅក្នុងវីដេអូខាងលើនេះសូមកុំអស់សង្ឃឹមហើយតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តមរុំខ្មែរធម្មជាតិភាសាអង់គ្លេស Wat Natural Khmer Moringa សូមអរគុណ